ិត្តអូនដែលបានសាងលោកអីពីដើមនេះក៏សូមឲ្យទទួលនូវអត្ថមិនផលអំពីយិត្តមិត្តបានពេញក្នុងកាលនេះសូមឲ្យតពុយខាងបានទៅសាងសង្ឃិភពជាថយោជាតរៀងទៅទុក្ខបតាចិត្តនាំទុក្ខាភិយាបតាចិត្តនាំភិយាសោកាបតាចិនីសោកាហនសាពេលពិបាលណោសត្វទាំងឡាយទៅគំដាដល់ហើយនៅស្ដីទុកសូមឲ្យជាសត្វបាត់ទៅគំដាដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដល់ហើយនៅស្ដីសោកក្នុងព្រះជាសត្វបាត់ទៅសោកទៅតាThank you.
Thank you.
rules came out. You check whether they're okay.
also have the honor. Also, have the honor.
នៅសវិជ្ជាសង្ឃាសរណង្យាចាមេនណាមរេគំណំអាមេផន្តេសិបតាវេរមនីសក្ហាឧបានសមាធិយមេបាណាតេបាតាវេរមនីសក្ហាបត្យំសមាធិយមេនិយាទិយមេវេរមនីសក្ហាឧបានសមាធិយមេអតនិយតិយន្តិវេរមន្តិសក្ខាបតមតិយាវេរមេអិយមជ្ឈបមាទិរហណាវេរមេសក្ខាឧបានសមាទិយាមេសក្រាមេរយមជ្ឈបមាទិរហណាវេរមន្តិសក្ខាวันทาสังฆมังคังสัพพะวัตตาวะระหังตาสัมมาสัมพุทธัสสะทุกขะนาธัมเมอะทุกขะธัมเมอะอัจจะกะตะธัมเมอะสัทธายะเวทะเนยะสัมปยุตตาธัมเมอะทุกขายะเวทะเนยะสัมปยุตตาแต่ทองนี้
Sankara, Sankara.